animals animals sát antស្រមោច bed ប្រចៀវ bee ឃ្មុំ bird បក្សី buffalo ក្របី bull គោឈ្មោល butterfly មេអំបៅ camel អូត cat ឆ្មា caterpillar ដង្កូវមេអំបៅ kettle គោក្របី chicken មាន់ cock មាន់ឈ្មោល rooster មាន់គក cockroach កន្លាត dinosaur dog ឆ្កែ dolphin សត្វផ្សោត donkey លា dove ព្រាប dragon នាគ dragonfly កន្ទុំរុយ duck ទា duckling កន្ទា eagle ឥន្ទ្រី elephant ដំរី fish ត្រី fly រុយ fox កញ្ជ្រោង frog កង្កែប giraffe សត្វកវែង goldfish ត្រីមាសកូនត្រីទូចពណ៌មាសហ្នឹងគេប្រើ goldfish ដែរ goose ក្ងាន sea star ផ្កាយសមុទ្រ gorilla សត្វស្វា gorilla ស្វាឪ crab ក្តាម grasshopper កណ្ដូប owl មៀម guinea pig ជ្រូកតូចអាកូនជ្រូកតូចគេចិញ្ចឹមជាសត្វចិញ្ចឹម hamster កំប្រុក hippo ដំរីទឹក horse សេះ kangaroo សត្វកង្ការូ kitten
con chma lamb con chim leopardខ្លារខិន lion តោ lizard ជីងចក់ monkey ស្វា mosquito មូស mouse កណ្តុរ cow គោ octopus មឹក oyster panda ខ្លាឃ្មុំ parrot សេក peacock ក្ងោក penguin សត្វ penguin pig ជ្រូក puppy កូនឆ្កែ raccoon សត្វ raccoon rat កដុរប្រេង red deer រមាំង seahorse សេះសមុទ្រ seal ឆ្មាទឹក shark ឆ្លាម sheep ចៀម snail ខ្យង snake ពស់ sparrow ចាប spider ពីងពាង squirrel កំប្រុក turkey មាន់ទូគី crow ក្អែក tiger ខ្លា turtle អណ្ដើកឬក៏កន្ធាយ turtles អណ្ដើកគោក whale ត្រីបាឡែន wolf ចចក zebra សេះបង្កង អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់ កុំភ្លេចចុច like subscribe channel ខ្ញុំម្នាក់មួយផងជួបគ្នាវីដេអូក្រោយបាយបាយ